បងប្អូនអើយដល់រដូវលេងខ្លែងទៀតហើយលេងខ្លែងទៀតហើយ ខ្លែងឯកខ្លែងឯកអត់គេខ្លែងឯកអីគេ នៅ ខ្លែងឯកភ្នងរបឿខ្លែងឯកអី អាហ្នឹងនេះ ឡាប់កែវមែន ឡាប់កែវហ្នឹងហើយ អូស្អាតស្អាតបាទឥឡូវចេះធ្វើឯកទៀតរួច ភ្នង ណែខ្លែងភ្នងមួយទៀតនេះខ្លែងបបណាប្រដំ ប្រដងហ្នឹងងើបមក ខ្លែងមិនលើ បាត់មុខ បាត់មុខ បាត់មុខមួយឆ្នាំ អុយ សាច់បង ធ្វើតែខ្លែងឯកឆ្នាំហ្នឹង បាទលែងធ្វើខ្លែងអីហើយធ្វើនៅមានទៀតខ្លែងមៀមអីហ្នឹង អូធ្វើទៀតចឹងគាត់តែយើងប្រហោះខ្លែងឯកសិនណាបងប្អូននេះខ្លែងខ្លែងខ្លែងស្អាតមែនតើ ខ្លែងស្អាតស្អាតនេះ ស្អាតមែនគាត់ធ្វើមែន បាត់មុខមួយឆ្នាំនាំគ្នាចេះធ្វើខ្លែងឯកលន់លយមែនតើនេះឆ្នាំមុនយើងលេងខ្លែងឡាបបូខ្លែងមៀមឥឡូវយើងលេងខ្លែងឯកម្ដងនេះ design ប្លែកប្លែកពីគ្នាបងប្អូនពណ៌ខុសៗពីគ្នា យើងរៀបចំប្រហោះ តើរៀបចំតើ ធ្វើម៉េចប៉ុណ្ណឹងគ្នាមែន អាហ្នឹងគ្នានេះ ប៉ុណ្ណឹងគ្នា តំណាងអី ត្រូវមានខ្សែអត់ យ៉ាគេតេស្តសិនតេស្តសិនក្មេងៗយ៉ាត់តាក់ជើងក្មេងៗ ហើយយកខ្សែឯងមកមិនតិចតិចទៅប្រហោះ ខ្លែងនេះយើងបិទกระดาษណា បាទកដាស៊ីម៉ង กระดาษស៊ីម៉ងបើខ្លែងនេះស្បោងថងយើងពណ៌ខ្មៅធម្មតាបើខ្លែងនេះកណាត់អី កណាត់ កណាត់យើងប្លែកប្លែកពីគ្នាបងប្អូន យកដងមក មានទាំងកណាត់មានទាំង ចា กระดาษមានទាំងថង ឥឡូវក្មេងៗកំពុងតែបលាកតុយប្រហោះហើយ នឹងស្ដើង នេះបងប្អូនយើងមានវីដេអូផុសបដាបដាទៅទៀតហើយនេះបងប្អូនដល់ខែលេងខ្លែងទៀតហើយ ហើយក៏ដែរ អូទៅតាក់អូធ្លាក់ដឹប ខ្លាចស្រាក្បាលណា នេះចាំដាក់ដងឯកនេះទៅនៅ ចាំខ្ចី ហោះមួយម្នាក់សិន មកចឹង តបានទេបានទេល្ងឹតលើ ណា ទៀនផងនោះ បងប្អូនតោះឥឡូវចាំទៅមើលក្មេងៗប្រហោះបងប្អូន